xâm rõ cầm bùn phụ nông khăn ông xa khăn ông khát cầm bùn sử. Khát cầm bùn sử. Khăn ông xa chỉ đồng bọn bà rí phụ nông đã thông muối đại sức thất ở khăn ông phùm tăng tâm bốn. Đồng bọn tùm rẽ bằng chướng. Không tà xá, sọc ở rá khát cầm bùn sử. Khăn ông xa chỉ thi tăng bà sọc mông bấy đẹp xa cho áp khát trầm nguồn bấy cư cọc cống cầm bùn sử nâng bồ sạch. Khăn ông xa chỉ đồng bọn muối đại sầm bồ tạ đòi bà rí chờ krát cho lôn phụ nông ពេលព្រឹកព្រលឹមយើងគួរតែធ្វើដំណើរទៅកាន់ប៉ោយក្នុងផ្សារដើម្បីទស្សនាភាពដ៏ស្រស់ស្អាតដែលស្មីព្រះអាទិត្យរះអមដោយអាកាសធាតុត្រជាក់និងពពកហោះយ៉ាងខ្មួរខ្មាញ់ពេលល្ងាចយើងអាចទស្សនាថ្ងៃលិចពីលើក្នុងភ្នំផងដែរការធ្វើដំណើរទៅកាន់ភូមិសហគមន៍ក្នុងផ្សារដើម្បីធ្វើដំណើរទៅកាន់ទីនោះយើងត្រូវធ្វើដំណើរតាមរយៈផ្លូវជាតិលេខ 4ទៅកាន់ទីរួមខេត្តកំពង់ស្ពឺក្រោយឆ្លងកាត់ស្ពានកំពង់ស្ព
អរ៉ាល់បត់ចូលទៅតាមច្រកអរ៉ាល់ផ្លូវ44ប្រហែល50គីឡូនិងដល់រង្វង់មូលអរ៉ាល់រួចយើងបន្តដំណើរទៅមុខតាមផ្លូវលំប្រមាណ35គីឡូដោយជិះតែទឹកពុះនិងទៅដល់ភូមិរលាក់កងជើងដែលជាភូមិនៃភ្នំខ្នងផ្សារការធ្វើដំណើរទៅកាន់កំពូលភ្នំខ្នងផ្សារដើម្បីឡើងនៅក្នុងផ្សារគឺយើងត្រូវឲ្យយើងចូលទៅទីស្នាក់ការបរិស្ថានដែលនៅក្នុងភូមិដើម្បីស្រង់ឈ្មោះអ្នកឡើងភ្នំដើម្បីងាយស្រួលក្នុងការគ្រប់គ្រងហើយតម្រូវឲ្យមន្ត្រីបរិស្ថានទៅជាមួយដើម្បីមើលការខុសត្រូវនិងការពារផងមួយវិញទៀតអ្នកភូមិសហគមន៍សម្រាប់ការនាំផ្លូវហើយក៏គាត់បានជួយស្ពាយអីវ៉ាន់និងដាំស្លោះឲ្យយើងញ៉ាំផងដែរការធ្វើដំណើរពីភូមិទៅដល់ជើងភ្នំអាចជិះគោយន្តសហគមន៍ដែលចំណាយពេលប្រមាណ2ម៉ោងបន្ទាប់មកត្រូវដោយដោយថ្មើរជើងនិងឡើងភ្នំតាមផ្លូវមិនពិបាកណាស់ណាទេមានដីរៀបនិងទួលសម្រាប់អ្នកដើរលឿនល្មមមិនសូវឈប់សម្រាកអាហារចំណាយប្រមាណ4ទៅ5ម៉ោងឬលើសពីនេះទើបទៅដល់កំពូលភ្នំគួរដាក់ទឹកសម្រាប់ញ៉ាំយ៉ាងតិច1អ្នក2ដបសម្រាប់ញ៉ាំផ្លូវពេលធ្វើដំណើរយើងអាចច្រកទឹកសម្រាប់ញ៉ាំតាមផ្លូវបានមានគួរតែមានប្រដាប់ចម្រោះទឹកឬដាំទឹកតាមផ្លូវការសម្រាកលើភ្នំកំពូលយើងត្រូវគួរត្រៀមតង់និងអង្រឹងជាមួយនឹងដំបូលផ្លាស្ទិកគ្របដើម្បីការពារជ្រាបទឹកឬសំសើមគួរត្រៀមអាវឬកភួយក្រាស់ៗព្រោះនៅទីនោះពេលយប់គឺត្រជាក់ណាស់សូមអរគុណ